នេះជាសកម្មភាពនៃការរៀបចំសម្អាតស្រះបាយកបោដើម្បីសម្រាប់មេរោគកែប្រែគុណភាពទឹកហើយនឹងសម្រាប់ពពួកសត្វកាចសត្វដែលសេសសល់សត្វដែលបំផ្លាញយាយជីកូនត្រីម្សៅយើងនឹងយើងធ្វើការសម្រាប់វាដើម្បីយើងរៀបចំដាក់កូនម្សៅទៅវាគង់វាអត់បាត់បង់សម្រាប់កបោយើងប្រើប្រាស់នេះគឺកបោសកបោកសិកម្មយើងនឹងណាកបោក្តៅដើម្បីឲ្យពពួកសត្វកាចសត្វបំផ្លាញនៃយាយជីកូនម្សៅនឹងវាងាប់សម្រាប់បរិមាណនៃការប្រើប្រាស់កបោនេះដែរគឺទៅតាមប្រភេទនៃស្រះចាស់និងស្រះថ្មីបរិមាណនៃការប្រើស្រះចាស់គឺ100ម៉ែត្រការ៉េយើងប្រើ7គីឡូស្រះថ្មី100ម៉ែត្រការ៉េយើងប្រើ10គីឡូហើយយើងក៏តាមដានជាក់ស្ដែងនៃកម្រិតនៃទឹកកម្រិត pH អីយើងតាមដានមើលជាក់ស្ដែងកាលណាដែល pH ឡើងខ្លាំងយើងកាត់បន្ថយនៃការប្រើប្រាស់កំបោរនេះសិតតែជាកូនត្រីពូជដែលយើងសេសសល់ពីការផ្សំបំពន់វគ្គដំបូងហើយយើងគៀវាអត់ទេអញ្ចឹងវាសេសសល់យើងត្រូវការសម្លាប់វាដើម្បីឲ្យធ្វើការរៀបចំកូនម្សៅទៅវាអត់បាត់បង់កូនម្សៅយើងការបាចកំបោរសម្អាតនៃស្រះនិងកូនត្រីចង្រៃនេះដែរគឺយើងធ្វើការបាចនៅពេលថ្ងៃក្តៅដើម្បីឲ្យកបោរយើងមានកម្ដៅក្តៅនិងមានប្រសិទ្ធភាពក្នុងការសម្លាប់ពួកសត្វចង្រៃក្នុងស្រះងាប់ដែតសបដាហើយ